ពងភ្លេងពេជ្របងប្អូន13 12បងប្អូនខាងនេះឡើង12ចិត្តតនបាទខាងនោះឡើង13ឡើង12មុនហើយខាងនេះពងទៅបាន2គ្រាប់ហើយឥឡូវខាងនេះឡើង12ហើយខាងនោះឡើង13អូដល់កខាងនេះតាមតាមមកបាទខាងនោះរៀងភ័យដែរបាទផងគេឡើងចិត្តតនហើយចាំមើលបើខាងនោះយក14មកគ្រាប់ហ្នឹងបានទេគឺហានិភ័យខាងនេះច្រើនបាទខាងនេះអាចបកស៊ីវិញបាទស្អីស្អីសិនបាទបាទចូលបាទចូលបាទភេងតម្លាក់វិញយកបានជោគជ័យទៅក្រោយបាទភេងបកមកចូលភេងក្បាច់តម្លាក់មុខត្រាអត់ស៊ីទេ ចេញហើយចេញហើយចេញ អូហូយបាទស្មានជោគជ័យល្អបាទអត់តាន់ទេបាទខាងនោះនៅ13ឡើយបាទ បាទ ខាងនេះ12បាទខាងនេះមានឱកាសតាមស្មើបាទតើហើយបាទជោគជ័យយកបានពីស្មាត់ភេងបាទអឺចង់ចេញទីបាទយកបានបាទអឺកាប់អានជោគគ្នាចាស់បុកគ្នាហើយយកបានជោគជ័យវិញអូជោគជ័យលឿនណាស់មកទៀតហើយបាទធ្លាក់មកស៊ីទេអត់ស៊ីទេបាទជោគជ័យក្បាច់ទៅក្រោយចេញហើយអូយស្ដាយអាគ្រាប់នេះ ជួយទៀតអា អូយអូយបាទអត់នេះបាទខាសវ៉ាដូចខាងនោះវិញបាទ